ជម្រាបសួរអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបានម្ដងទៀតនៅក្នុងវីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់មកបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៅក្នុងការដាក់ម៉ូដបាញ់អូតូហែនសូតអញ្ចឹងបើសិនជាអ្នកគ្នាពេញចិត្តវីដេអូនេះកុំភ្លេចចុច Like ម្នាក់មួយបានច្រើនច្រើនផងដើម្បីខ្ញុំមានកម្លាំងចិត្តនៅក្នុងការផលវីដេអូថ្មីថ្មីទៀតអញ្ចឹងសម្រាប់វីដេអូមួយនេះគឺវាពិតជាល្អខ្លាំងមែនទែនសម្រាប់អ្នកគ្នាដែលគាត់ចង់បាញ់ហែនសូតឲ្យចូលអូតូហែនសូតអញ្ចឹងណាខ្ញុំមានម៉ូដថ្មីមួយដែលជាម៉ូដដែលជំនួយបាញ់ចូលហែនសូតល្អខ្លាំងមែនទែនអ្វីដែលពិសេសនោះគឺម៉ូដនេះគឺវាការពារ band roll ទៅដល់ 100% ដោយសារតែខ្ញុំបានធ្វើការសាកហើយគឺវាអត់មានប៉ះពាល់ដល់ខោមកអ្នកទាំងអស់គ្នាទេគឺវាល្អមែនទែនអញ្ចឹងបើសិនជាអ្នកគ្នាចង់បានម៉ូដមួយនេះខ្ញុំទៅធ្វើការទស្សនាវីដេអូនេះដល់ចប់អញ្ចឹងសម្រាប់ link mode គឺខ្ញុំបានដាក់នៅខាងក្រោម description អ្នកគ្នាខ្ញុំទៅធ្វើការចូលទៅ download ជាមួយនឹង link mode ហ្នឹងទៅโอเคអញ្ចឹងអ្នកគ្នាកុំភ្លេចធ្វើការ download ទៅដោយសារតែ mode ហ្នឹងក៏វាអត់មានច្រើនមេដែរគឺតិចតួចទេបន្ទាប់ពីអ្នកគ្នាធ្វើការ download ជាមួយនឹង link file mode នេះហើយគឺអ្នកគ្នាធ្វើការ download កម្មវិធីមួយដែលមានឈ្មោះថា server ដែលយើងធ្វើការអនុវត្តនៅក្នុងការបាញ់ដាក់ mode អញ្ចឹងណាអញ្ចឹងសម្រាប់កម្មវិធី server ហ្នឹងអ្នកគ្នាចូលទៅកាន់ Play Store មកបន្ទាប់មកទៀតអ្នកគ្នា search ពាក្យថា set AOCHIVEO មកអ្នកទាំងគ្នាចឹងអ្នកគ្នាសើចតែប៉ុណ្ណឹងមកគឺវានឹងចេញកម្មវិធីមួយនេះឲ្យអ្នកនរគ្នាអញ្ចឹងកម្មវិធីនេះក៏វាមិនប្រើមេច្រើនដែរគឺវាតិចតួចទេអញ្ចឹងអ្នកគ្នាកុំភ្លេចធ្វើការ download ជាមួយនឹងកម្មវិធីនឹងមកអញ្ចឹងបន្ទាប់ពីអ្នកគ្នាធ្វើការ download ជាមួយនឹង link link file ដូចជាកម្មវិធីនឹងរួចរាល់គេចូលមកកាន់កម្មវិធីនឹងមកបន្ទាប់មកទៀតគឺអ្នកគ្នារកពាក្យថា download អញ្ចឹងខ្ញុំអស់អ្នកគ្នាមកឲ្យអ្នកគ្នាមួយមួយមួយនេះគឺជាពាក្យថា download ចុចលើ download មកបន្ទាប់មកទីគឺអ្នកគ្នាធ្វើការអូររ៉ូហ្វាល់ដែលខ្ញុំធ្វើការឲ្យអ្នកគ្នា download ហ្នឹងគឺមានឈ្មោះថា ROG FF Auto Handshot អញ្ចឹងខ្ញុំសូមធ្វើការអូរឲ្យអ្នកគ្នាមើលសិនតើសារតែ file ខ្ញុំច្រើនអញ្ចឹងណាគឺ file ខ្ញុំធ្វើការ test គ្រប់ file ហើយអ្នកគ្នាគឺច្រើន file មែនទែនហើយ file មួយមួយគឺល្អខ្លាំងមែនទែនអញ្ចឹងបើសិនជាអ្នកគ្នាពេញចិត្តវីដេអូនេះច្រើនចាស់ខ្ញុំធ្វើការចែករំលែកជាមួយនឹង file ថ្មីថ្មីទៀតអូខេនេះគឺជា file ROG FF Auto Handshot អញ្ចឹងអ្នកគ្នាធ្វើការ download file របស់ខ្ញុំទៅគឺអ្នកគ្នានឹងឃើញទម្រង់បែបហ្នឹងហើយអញ្ចឹងអ្នកគ្នាសង្កត់លើ file ហ្នឹងឲ្យជាប់មកបន្ទាប់មកទីគឺអ្នកគ្នាចិត្តលើពាក្យថា copy បន្ទាប់ពីអ្នកគ្នាចិត្តលើពាក្យថា copy ហើយអ្នកគ្នារកពាក្យថា download ហ្នឹងហើយចិត្តលើពាក្យថា download មួយមកបន្ទាប់មកទីអ្នកគ្នាចិត្តលើពាក្យថា devoid memory ពាក្យខាងលើគេបន្ទាប់មកទីគឺអ្នកគ្នាចិត្តលើពាក្យថា android នេះអ្នកគ្នាចិត្តលើពាក្យថា android នេះមកបន្ទាប់ពីអ្នកគ្នាចិត្តលើពាក្យថា android ចិត្តលើពាក្យថា data អូខេចិត្តលើពាក្យថា okay នេះមួយមកអូខេខ្ញុំសូមធ្វើការឃ្លីមកខាងក្រោយបន្តិចអញ្ចឹងបន្ទាប់ពីអ្នកគ្នាចិត្តលើពាក្យថា okay ហើយអ្នកគ្នានឹងឃើញប្រអប់ពណ៌បៃតងខាងក្រៅមួយចិត្តលើពណ៌ពណ៌បៃតងនឹងមកអញ្ចឹងវាចេញទម្រង់បែបនេះគឺអ្នកគ្នាចិត្តលើពាក្យថា apply to all file នឹងមកគឺវាជាសញ្ញាគ្រីហើយអ្នកគ្នាចិត្តលើពាក្យថា replace នេះទៅហើយសម្រាប់ link file នេះគឺវាអត់មានអស់មេច្រើនទេត្រឹមតែ3 megabyte ទេអ្នកគ្នាអញ្ចឹងគឺវាតិចខ្លាំងមែនទែនអ្នកគ្នាអាចធ្វើការដាក់ mode នេះបានគឺវាល្អមែនទែនគឺសម្រាប់គ្នាយើងដែលគាត់ចង់លេង back range ក៏បានដើម្បីឲ្យឡើង range លឿនចង់លេង back មួយស្មើក៏បានដើម្បីឲ្យបាញ់ហាត់លក្ខណៈថាឈ្នះគេអញ្ចឹងណាពោះមួយស្មើបានម៉ូតនេះចំនួនគឺវាល្អមែនទែនអញ្ចឹងរបៀបដាក់ម៉ូតគឺមានតែប្រព័ន្ធនោះទេអរគុណច្រើនមែនទែនសម្រាប់ការទស្សនាវីដេអូនេះអញ្ចឹងខ្ញុំមានវីដេអូនៅក្នុងការបាញ់របស់ខ្ញុំតោះទស្សនាការបាញ់របស់ខ្ញុំទាំងអស់គ្នាFirst Blood Kill.